ចៀនស្បែកជើងកាបូប I'm ready. ព្រោះខ្សែ បើកលេខមកមើលអាវអាវនឹងជាប្រភេទអាវសាច់សរូស្ដើងហើយមានលាយប៉ាក់ពីលើក៏អាវវិញក៏តាំងបែបនេះប្រភេទមានលេវបិទពណ៌កាអំពៅស្រាលហើយឯខោខ្លីនេះវិញប្រភេទខោខ្លីសាច់លីនីនខោយឺតខាងក្រោយរូតមុខហើយបិទលេវពីរបន្ថែមជាមួយនឹងខ្សែក្រវ៉ាត់ពណ៌ខ្មៅដើម្បីឲ្យឈុតមួយហ្នឹងមើលទៅវាកាន់តែស្អាតខ្សែក្រវ៉ាត់អញ្ចឹងទៅឡើងលេចធ្លោឯនេះលកាវិញក៏អាម៉ូតមានត្បូងច្រើនពណ៌រ៉ូស្កូមកស៊ីមួយឈុតហ្មងវ៉ែនតាវិញណាជ្រើសរើសអាដងពណ៌គ្រីមតែកញ្ចក់វ៉ែនតាពណ៌ខ្មៅពណ៌ហ្នឹងមកស៊ីមួយឈុតយើងដៃមួយពាក់នាឡិកាចឹងដៃមួយទៀតដាក់កងដៃទៅហ្នឹងដូចចង់ថែមចៀនចៀនបែបតូចតូចសាមញ្ញសាមញ្ញតែមួយមិនស្អាតថែមមេដៃមួយទៀតចៀនហ្នឹងវាស៊ីជាមួយនឹងម៉ូតអាវដែរធ្វើមួយបែកជើងប៉ាតាតែបើយើងដាក់ជាមួយនឹងស្បែកជើងកែងក៏ស្អាតដែរថែមកាបូបបន្តិចរួចជាស្រេចនេះគឺជា final look អ្នកទាំងអស់គ្នាបែបលៀតលៀតសាមញ្ញសាមញ្ញប៉ុន្តែស្អាតមើលមកមានរបៀបបែប clean clean ហ្មងបែបមិន high ពេកប៉ុន្តែក៏មិន low ពេកដែររៀបចំខ្លួនបែប clean clean សាមញ្ញសាមញ្ញអញ្ចឹងណាទៅណាក៏ត្រូវដែរបងបងដើរលេងទៅ date ធ្វើការទៅ shopping បានគ្រប់កលៈទេសៈគ្រប់ទីកន្លែងអូផ្លិចអាវហ្នឹងហ៎ខ្ញុំស្រឡាញ់ត្រង់វាតលាយស្មានឹងដើមដៃហើយខ្ញុំនេះចូលចិត្តណាស់អាវណាដែលតលាយស្មាហើយនឹងដើមដៃខ្លាំងខ្លាំងខោវិញជើងកាន់តែធំកាន់តែស្រឡាញ់កម្រណាស់ដែលខោខ្លីខ្ញុំជាប្រភេទសាច់លីនីនណាពណ៌វាលក្ខណៈបែបទឹកបាយរៀបចំជាមួយនឹងខោខ្លីប៉ុន្តែមើលមកអត់សិចស៊ីអីមិនតិចគេមកទៀតហើយនេះកន្លែងហ្នឹងចង់និយាយថាអញ្ចេនេះលកាហ្នឹងជានេះលកាទី3ឯងដែលខ្ញុំប្រូថ្មហើយវិធីអត់ខុសគ្នាបងបងដូរដូចតែអាមុនមុនដែរហ្នឹង បាត់ពិសោធន៍មកនៅក្នុងស្រោមចិត្តខុសកាន់យកទៅខ្លាច់ឆ្មា ឃើញខ្ញុំថាមែនមែនអាមិនកាន់ទេឆ្មាពំទៅដល់ណាទៅលើដីបាត់ហើយយើងមានប្រទេសណាយកមកដាក់វិញអូណាយៈហ្នឹងគេអុកលុកណាណាត់យកមកតាមទុកចោលច្រើនដងពេកប្រាប់តិចចាស់គេឈ្មោះ Halsey ហៅអា Hel ហើយមុននឹងចេញទៅនឹងទៅយកថ្មថ្មីយកមកដូរ ដូរអានេះវិញ ថតនឹងរៀងព្រាវណាអាប្រែនគេហូននឹកប្រែននេះគេអត់ស្គាល់ផងមកធ្វើស្គាល់ទេមិនពេលខ្លះធ្វើវីដេអូចែករំលែកបិកើតបើអត់ដឹងអីចឹងនេះគាត់ថាមនុស្សខ្ញុំចូលចិត្តសាកហើយរឿងសាកហ្នឹងពេលខ្លះក៏ត្រូវទៅពេលខ្លះក៏ខុសទៅក៏ពិតពេលខ្លះមិនមែនចង់ voice over ទេណាមកទៅស្ដាប់មើលខ្ញុំនិយាយផ្ទាល់ឡើងត្រឡប់ត្រលិន ខ្ញុំប្រាប់អ្នកទាំងអស់គ្នាហាខ្ញុំប្រាប់បាយថានាឡិកានេះមុំណាស់នៅខាងក្នុងវាអត់មានគ្រឿងអីញញ៉ៃទេមានតែប៉ុណ្ណឹងគាត់មានហើយអត់ទៅណាអ្នកទាំងអស់គ្នាអានេះសេរីតែមួយគាត់នេះវាត្បូងច្រើនដល់ពេលអានេះវាត្បូងតិចសេរីតែមួយបងច្រើនត្បូងតិចមងដូចគ្នាអ្នកទាំងអស់គ្នាអាខាងក្នុង កន្លែងនេះកន្លែងបិទបាតវាចូលវិញហ៎ខ្ញុំប្រាប់ឲ្យថាខំទៅវាលឿនកុំខំខ្លាំងពេកតិចបែកកញ្ចក់អត់ទេបងបងនាឡិកាដែលខ្ញុំប្រើហ្នឹងមមែនពូនិយាយមែនមសាហាវហ្មងគ្រឿងវាគ្មានអីច្រើនតែមហ្មងវីដេអូនេះមកអួតដូរថ្មនាឡិកាចេញមកថតតែក្បាលអូយវីដេអូមានតែប៉ុណ្្នឹងទេបងបងអើយ bye bye.